ង់បាន like បាន share បាន view លេងខុសទំនង់តារា Facebook Santa KH ត្រូវបានសមត្ថកិច្ចអញ្ជើញទៅកាន់ស្នងការរូបភាពនៃការលេងសើចរបស់តារា Facebook Santa KH ដែលឈរនៅក្បែររូបសំណាកសេះសមុទ្របាញ់ទឹកនៅក្នុងខេត្តកំពតដែលមើលទៅហាក់បីដូចជាកំពុងតែឈរបាញ់នោមត្រូវបានមហាជនប្រតិកម្មនិងខឹងសម្បាជាខ្លាំងដោយចាត់ទុកថាការលេងសើចនេះវាលើសនិងហួសហេតុពេកដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសខេត្តទេសចរដ៏តាក់ទាញមួយនេះនៅក្នុងការបញ្ចេញមតិយោបល់មហាជនបានលើកឡើងថាត្រូវតែដាក់ទោសក្នុងកម្រិតណាមួយដើម្បីជាការព្រមាននិងទុកជាគំរូឲ្យបុគ្គលផ្សេងមើលផងថាមុននឹងធ្វើអ្វីត្រូវគិតគូរសិនថាសមគួរធ្វើឬមិនសមគួរធ្វើមតិមួយទៀតថាខ្ញុំសូមមិនគាំទ្រនៅទង្វើគ្រាន់តែសុំទោសជាសាធារណៈត្រូវតែដាក់ទោសនិងពិន័យទៅកាន់ទង្វើរបស់បុគ្គលរូបនេះព្រោះថាបុគ្គលរូបនេះជាប្រភេទមនុស្សដែលពលនិងការល្បីបែបថោកទាបចំណែកឯអ្នកផ្សេងទៀតក៏បានលើកឡើងដែរថាពាក់ត្រណប់ជើងឡើងលើរបងបង្កាន់ដៃគឺគងមិនថ្លៃធ្នូទៅហើយចោះទម្រាំសកម្មភាពបន្តបងតូចទៀតចរិតគាត់សម្ដែងបើអត់អ្នកណែនាំទេទាញតែទៅរកកន្លែងឆ្កងហ៊ានណាស់ថ្លើមធំពាសមេឃគ្មានយល់ថាកន្លែងអ្វីជាអ្វីសម្ដែងក្នុងកម្រិតត្រឹមណាថ្លៃធ្នូសំភ្នែកទេអ្នកខ្លះទៀតថាមិននឹកស្មានថាគ្រាន់តែចង់បានភាពល្បីល្បាញរបស់ខ្លួនបែរជាធ្វើទង្វើមិនគប្បីអាក្រក់អាក្រីហួសហេតុយ៉ាងនេះសោះអ្នកគិតថាស្អាតសម្រាប់អ្នកតើអ្នកមានគិតថារូបភាពមួយនេះល្អឬអាក្រក់សម្រាប់មនុស្សទូទៅដែលអត់ចុចគេខំរិះគិតពិចារណារោគអវ័យដែលថ្មីក្នុងគោលបំណងអភិវឌ្ឍដើម្បីតេទៀងទេសចរជាតិនិងអន្តរជាតិគេបានដឹងបានឃើញហើយកុំព្យាយាមយកហេតុផលសុំទោសគ្មានចេតនាតែយើងជាមនុស្សរបស់មហាជនធ្វើអ្វីអ្វីគឺត្រូវតែគិតឲ្យបានច្បាស់លាស់មិនមែនមនុស្សធម្មតាទេគឺអ្វីដែលយើងធ្វើហើយគឺគេនឹងចាប់អារម្មណ៍នៅទង្វើរបស់យើងទាំងនោះអ្នកផ្សេងទៀតថាចេះតែមានហើយខ្វះអីលេងមែនទើបលេងដល់ឋានៈនឹងកន្លែងកំពុងតែមានមនុស្សអ៊ូអរផងនាំគ្នាទៅធ្វើរឿងមិនល្អគួរតែផ្សព្វផ្សាយកន្លែងនឹងឲ្យកាន់តែល្បីនិងមានភាពទេសចរកាន់តែច្រើនងាកមកលោកឧត្តមសេនីយ៍តូម៉ៅច័ន្ទមធុរិតស្នងការនគរបាលខេត្តកំពតក៏ទ្រាំមិនបាននឹងរឿងនេះក៏បានអញ្ជើញតារា Facebook Santa KH មកកាន់ស្នងការដោយបានបង្ហោះសារថាស្នងការដ្ឋាននគរបាលខេត្តកំពតសូមអញ្ជើញលោក Santa KH ឈ្មោះប្រើប្រាស់ក្នុង Facebook មកស្នងការដ្ឋាននៅវេលាថ្ងៃស្អែកទី26ខែ4ឆ្នាំ2024នេះដើម្បីពិភាក្សាការងារចាំបាច់មួយចំនួនងាកមកសម័យខ្លួនលោក Santa KH វិញនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2024នេះក៏បានដឹងខ្លួនថាសាងកំហុសនិងបានបង្ហោះសារសូមទោសទាំងព្រឹកដែរថាជាដំបូងសូមគោរពឋានៈដឹកនាំនិងសូមគោរពបងប្អូនខ្មែរទូទាំងប្រទេសខ្ញុំបាទសូមសារុនហៅ Santa សូមចេញមុខដឹងនៅកំហុសឆ្គងដែលបានថតរូបមិនគប្បីជាមួយនឹងរូបសំណាកសេះសមុទ្រដោយអចេតនាខ្ញុំពិតជាសូមទោសបងប្អូនជនរួមជាតិសូមទោសដែលខ្ញុំថតរូបខ្វះការគិតបង្ហាញកាយវិការមិនល្អមកពីខ្ញុំពុំសូវមានចំណេះដឹងគិតមិនបានវែងឆ្ងាយតាក់ទងនឹងរូបភាពបាយធ្លាយគឺជារូបថតខ្ញុំថតកំសាន្តកូពីតាយតាមបងប្អូននឹងបានយកមកដាក់ story លេងនៅម៉ោង12យប់តែ3នាទីក៏លុបវិញភ្លាមព្រោះគិតថារូបមានសកម្មភាព
មិនសមរម្យសម្រាប់ការថតរូបនេះគឺពិតជាគ្មានគោលបំណងមើលងាយរូបសំណាកសេះសមុទ្ររបស់ប្រទេសខ្ញុំឡើយកំហុសមួយនេះខ្ញុំនឹងចងចាំទុកអស់មួយជីវិតមិនឲ្យមានលើក្រោយនិងសង្ឃឹមថាបងប្អូនជនរួមជាតិរបស់ខ្ញុំអត់ឱនឲ្យមនុស្សគ្មានការអប់រំដោយខ្ញុំបាទសូមបញ្ជាក់ថារូបសំណាកសេះសមុទ្របាញ់ទឹកត្រូវបានអាជ្ញាធរខេត្តកំពតរៀបចំសាងសង់ឡើងក្នុងអត្តន័យដើម្បីបង្កើនសោភ័ណភាពនៅក្នុងក្រុងកំពតក៏ដូចជាទាក់ទាញភ្ញៀវទេសចរជាតិអន្តរជាតិឲ្យមកលេងកំសាន្តកាន់តែច្រើននៅក្នុងខេត្តទេសចរមួយនេះរូបសំណាកសេះសមុទ្របាញ់ទឹកនេះមានកម្ពស់8ម៉ែត្រសាងសង់ឡើងដោយមានការបាញ់ទឹកចេញពីមាត់រួមទាំងការបំពាក់ភ្លើងពណ៌ដ៏ស្រស់ស្អាតនាពេលរាត្រីការកសាងរូបសំណាកនេះឡើងដោយសាខេត្តកំពតគឺជាខេត្តមួយដែលជាប់តំបន់សមុទ្រហើយសេះសមុទ្របាញ់ទឹកក៏ជាប្រភេទសត្វក្នុងទឹកសមុទ្រមួយប្រភេទផងដែរដែលប្រជានេសាទខ្លះហៅថាត្រីសេះចំពោះរូបសំណាកសេះសមុទ្រនេះគឺត្រូវបានធ្វើឡើងទៅតាមរូបរាងត្រីសេះសមុទ្រពិតប្រាកដហើយការរៀបចំឲ្យរូបសេះសមុទ្រនេះមានបាញ់ទឹកតាមមាត់ព្រោះសេះសមុទ្រជាធម្មតាតាមធម្មជាតិរបស់វាត្រូវតែព្រោះទឹកចេញពីមាត់